ព្រឹត្តិការណ៍រត់កំសាន្ត OCA Run Fun មានអ្នករត់ជាង 1,000 នាក់ដើម្បីអបអរដំណើរឆ្ពោះទៅកីឡាអាស៊ីលើកទី19តំណាងផ្នែកកីឡានៅកម្ពុជាលើកឡើងថាព្រឹត្តិការណ៍រត់កំសាន្ត OCA Fun Run គឺជាការដកស្រង់បទពិសោធន៍កម្រិតអន្តរជាតិក្នុងការរៀបចំដើម្បីឆ្ពោះទៅកីឡា SEA Games ឆ្នាំ2023កម្ពុជាជាម្ចាស់ផ្ទះថ្លែងក្នុងសន្និសីទសារព័ត៌មានមួយអាដាមវត្តចម្រើនបានលើកឡើងថា OCA Fun Run ឬ Olympic Council of Asia គឺជាការជួយពង្រឹងលើការអនុវត្តបច្ចេកទេសរៀបចំផ្ទាល់លក្ខណៈកម្រិតអន្តរជាតិមួយក្នុងនោះគឺមានរៀនតាំងពីការតំណាក់តំណងការទទួលបដិសន្តារកិច្ចនិងកិច្ចការរៀបចំមួយចំនួនទៀតតំណាងខឹមសុខខាងលើបន្ថែមទៀតថាសារៈប្រយោជន៍មួយទៀតនោះគឺក្រមការងារបានបង្ហាញនិងទទួលបទពិសោធន៍ស្តង់ដារអន្តរជាតិដែលក្រមបរទេសមករៀបចំនៅ OCA Fun Run នេះដូច្នេះព្រឹត្តិការណ៍មួយនេះនឹងធ្វើឲ្យកម្ពុជាឈានទៅរកឧត្តមភាពក្នុងការរៀបចំនៅ SEA Games ឆ្នាំ2023ដែលបានធ្វើឡើងកាលពីថ្ងៃទី2ខែតុលាឆ្នាំ2022ទីកន្លែងរត់មាននៅតំបន់ជ្រោយចង្វាទៅសន្តាគារសុខាហើយចំពោះចម្ងាយនៃការរត់វិញគឺមាន3គីឡូម៉ែត្រនិង5គីឡូម៉ែត្រ